OK អញ្ចឹងថ្ងៃនេះមានកិត្តិយសសំណេះសំណាលមួយបងបងអឺក្នុងនាមបងជាអ្នក specialist ទៅលើផ្នែក condo តើ condo នៅភ្នំពេញយើង project ណាដែលភ្ញៀវគាត់ឧស្សាហ៍ទិញសម្រាប់វិនិយោគឬក៏រស់នៅបង? OK បើនិយាយពី condo ដែលភ្ញៀវខ្មែរឬក៏ភ្ញៀវបរទេសតែភាគច្រើនមកយើងអាចថា3ឆ្នាំនេះចុងក្រោយណាខ្ញុំគិតថាគម្រោង Times Square គឺលក់ដាច់លឿនមែនទែនហេតុអីដោយសារអីតម្លៃរបស់គាត់ធូរគេហៅថា average price ដែលភ្ញៀវគាត់អាចទិញទៅគឺគាត់អាចលក់មកវិញចំណេញហើយការជួលគឺ rate បានខ្ពស់ដែរអាចថាពីចន្លោះ7ទៅ8%ក្នុងមួយឆ្នាំតែពេលដែល condo នឹងធ្វើហើយភ្ញៀវគាត់ចង់ដាក់ជួលដោយផ្ទាល់ខ្លួនឯងក៏បាន rate ពីចន្លោះ7ទៅ8គាត់ចង់ឲ្យខាងក្រុមហ៊ុន agency របស់យើងចង់រកភ្ញៀវដាក់ជួលក៏ចន្លោះ7ទៅ8%ឬក៏ខាងក្រោមមាន reception គាត់ក៏អាចផ្ញើជាមួយនឹងខាងខាងក្រោមនឹងទៅដាក់ជួលបានដូចគ្នាដែរ។ បាទបងអញ្ចឹងអញ្ចឹងបងចុះសម្រាប់គោលការណ៍នៃការបង់ប្រាក់នៅតាម Square 8វិញតើអគារ condo ផ្ដល់ជូននៅការបង់ប្រាក់យ៉ាងម៉េចដែរគ្រប់អតិថិជនទាំងអស់គ្នាបង? ចាសម្រាប់លក្ខខណ្ឌនៅខាង condo Times Square របស់យើងបងលុយស្រួលមែនទែនយើងមានត្រឹម10%គឺយើងអាចក្លាយជាម្ចាស់ condo បានហើយហើយមួយទៀតយើងអាចយក40%អាចបង់រយៈពេល45ខែឥតការប្រាក់តែម្ដងហើយនៅសល់50%ទៀតណាបងបងឬក៏បងប្អូនដែលចង់ទិញហ្នឹងគឺយើងអាចបង់អាពេលធ្វើហើយយើងអាចយក50%ហ្នឹងបង់ផ្ដាច់ក៏បានឬក៏ទុករំលោះជាមួយនឹងខាងម្ចាស់គម្រោងក៏បានទុក loan ជាមួយនឹងខាងធនាគារក៏បានដែរចា។ បាទបងបាទឃើញថាបងបានប្រយោគបានក្បោះក្បាយអំពីគុណសម្បត្តិជាច្រើនទាក់ទងនឹងការទិញអគារ condo មួយនេះ ចា។ ទទួលបាននូវការវិនិយោគទទួលបាននៅការជួលត្រឡប់វិញខ្ពស់ក៏ដូចជាតម្លៃអាចនឹងឡើងទៅថ្ងៃក្រោយណាបង ចាចាចា ហើយឃើញថាគោលការណ៍បង់ប្រាក់ក៏មានភាពល្អប្រសើរដែរបង។ ចានិយាយទៅ condo Times Square នេះស្រួលទាំងទិញហើយចង់លក់វិញក៏ស្រួលដែរដោយសារទីផ្សារគាត់លក់ធូរថ្លៃអញ្ចឹងណាហ្នឹងហើយ។ អូបាទបងអញ្ចឹងអរគុណច្រើនបងសម្រាប់ការផ្ដល់ជាព័ត៌មាននៅអគារ condo ក៏ដូចជាបានប្រយោគបានក្បោះក្បាយបង។ ចាអរគុណដូចគ្នា។ បាទ។